បាទក្រុមជំនាញសួរប្រិមត្តជនលោកអ្នកកំពុងតាមដានទស្សនានៅកម្មវិធីព័ត៌មានខ្លីៗសំខាន់ពីបន្តទៅនេះសូមទស្សនិកជនតាមដានទស្សនាព័ត៌មានជាតិគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបញ្ញាអនុវត្តគោលការណ៍7ចំណុចដើម្បីពង្រឹងវប្បធម៌សន្តិនិកយោងតាមសេចក្តីថ្លែងការណ៍រួមចេញផ្សាយនៅថ្ងៃទី8ឧសភានេះបញ្ជាក់ថាក្នុងស្មារតីនីតិព្រមព្រៀងថ្ងៃទី22កក្កដា2014និងដើម្បីលើកកម្ពស់ការអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីភូមិបកកាន់តែល្អប្រសើរឡើងគណៈបកទាំងពីរបញ្ញាអនុវត្តវប្បធម៌សន្តិនិកឲ្យមានប្រសិទ្ធភាពដោយគោរពគោលការណ៍រួមចំនួន7ចំណុចទន្ទឹមនោះគណៈបកទាំងពីរនៅតែរក្សាការប្រើប្រាស់យន្តការប្រជាធិបតេយ្យតាមទូនីតិនិងសេរីភាពរៀងៗខ្លួនដោយមានទាំងការរិះគន់តាមរបៀបផ្លាច់ដូរចំពោះភាពអសកម្មនិងភាពអវិជ្ជមានក្នុងន័យនិងក្នុងគោលបំណងស្ថាបនាមួយជាកញ្ចក់ដើម្បីកែលម្អស្ថាប័នរដ្ឋនិងនយោបាយរបស់រាជរដ្ឋាភិបាលសម្រាប់អភិវឌ្ឍប្រទេសជាតិឲ្យកាន់តែល្អប្រសើរឡើងទីវីពិភពលោកកាកបាទក្រហមអន្តរជាតិក្រហម8ឧសភាខួបលើកទី152នៅថ្ងៃសុក្រនេះកាកបាទក្រហមកម្ពុជាទទួលបានថវិកាបរិច្ចាគពីសប្បុរសជនជាតិអន្តរជាតិ$14លានអាមេរិកសម្រាប់ទ្រទ្រង់សកម្មភាពមនុស្សធម៌របស់ខ្លួនទិវាពិភពលោកកាកបាទក្រហមអន្តរជាតិក្រហមប្រព្រឹត្តទៅដោយមានការអញ្ជើញចូលរួមជាសម្ដីពីសំណាក់សម្ដេចនាយករដ្ឋមន្ត្រីនិងសម្ដេចគតិប្រិយបណ្ឌិតបរិនិហ៊ុនសែនរួមនឹងសមាជិកកាកបាទក្រហមទូទាំងប្រទេសជាមួយវត្តមានចូលរួមពីសប្បុរសជនជាតិអន្តរជាតិជាច្រើនពាន់នាក់ក្រសួងរដ្ឋធម្មពលបដិសេធរាល់ការចុះផ្សាយព័ត៌មានខុសពីការពិតទាក់ទងទៅនឹងការចេញអាជ្ញាប័ណ្ណសាច់ឲ្យកំពុងផាយប្រយ័ត្នភ្នំពេញតាមសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី7ឧសភាបានដឹងថាការចុះផ្សាយរបស់បណ្ដាញព័ត៌មានមួយចំនួនដែលថាក្រសួងរដ្ឋធម្មពលបានផ្ដល់អាជ្ញាប័ណ្ណវងសាច់ឲ្យកំពុងផាយប្រយ័ត្នភ្នំពេញដោយពុំមានការសិក្សាជលវិជ្ជាច្បាស់លាស់ពុំមានដំណាលភាពនិងបណ្ដាឲ្យប៉ះពាល់ដល់បរិស្ថានសង្គមនិងប្រយោជន៍ជាតិនោះគឺមិនត្រឹមត្រូវនោះទេលោកមុននឹងសម្ដែងផ្ដល់អាជ្ញាប័ណ្ណដល់កំពុងផាយប្រយ័ត្នភ្នំពេញនោះក្រសួងរដ្ឋធម្មពលបានសិក្សាវិនិច្ឆ័យបានច្បាស់លាស់រួចហើយដោយឈលលើកត្តាសំខាន់ដែលធ្វើឲ្យមានការកើនឡើងនៃចំនួនជាតិរួមទាំងការដោះស្រាយតម្រូវការសាច់និងសម្រួលដល់ផ្លូវនិវេចរគណៈប្រតិភូជាន់ខ្ពស់រដ្ឋសភាកូរ៉េខាងត្បូងដឹកនាំដោយលោកចុងអ៊ុយវ៉ាប្រធានរដ្ឋសភានឹងអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនិងជីវភាពនៅកម្ពុជាចាប់ពីថ្ងៃទី10ដល់ថ្ងៃទី13ខែឧសភាឆ្នាំ2015ខាងមុខយោងតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋសភានៅថ្ងៃនេះបានបង្ហាញថានៅក្នុងដំណើរទស្សនកិច្ចនៅកម្ពុជាគណៈប្រតិភូរដ្ឋសភាកូរ៉េក្រុងនឹងជួបជាមួយក្រុមជាន់ខ្ពស់នៃប្រជាជាតិកម្ពុជាធ្វើទស្សនកិច្ចនៅមជ្ឈមណ្ឌលបងព្រាបមេដាននិងទារកនិងទស្សនាប្រាសាទអង្គរវត្តនៅខេត្តសៀមរាបចូលរួមក្នុងពិធីបើកមជ្ឈមណ្ឌលផ្នែកមិត្តភាពកម្ពុជាកូរ៉េនៅមន្ទីរពេទ្យព្រះអង្គឌួងនិងទស្សនាសារមន្ទីរប្រជាសាស្ត្រទូស្លែងនិងវិទ្យាជាតិជាងឯកបាទសូមអរគុណលោកអ្នកចំពោះការតាមដានទស្សនាកម្មវិធីផ្សាយរបស់ប៉ុស្តិ៍ទូរទស្សន៍ CNC ខណៈនេះខ្ញុំបាទតារានិងក្រុមការងារសូមអរគុណនិងសូមគោរពលា